នេះគឺជាធម៌អ៊ិមិនា ជាភាសាបាលី និងប្រែជាភាសាខ្មែរ ធម៌នេះសូត្រឡើងដើម្បីជ្រោចទឹក ឬក៏ឧទ្ទិសកុសលផលបុណ្យជូនទៅដល់ពពួកញាតិរបស់យើង មានមាតាបិតា គុណគ្រូឧបជ្ឈាយាចារ្យ ទេវតា ព្រះឥន្ទព្រះព្រហ្ម ព្រះយមរាជ និងលោកកបិលមហារាជជាដើម ទទួលបាននូវសេចក្តីសុខគ្រប់ៗគ្នាផងដែរ។ កិច្ចបន្ទាប់អំពីនេះ សូមគោរពអញ្ជើញលោកយាយលោកតា អ្នកនមស្ការជាមួយនឹងយើងខ្ញុំទាំងអស់គ្នា ដោយយើងសូត្រយឺតយឺតជាពិសេសសម្រាប់អ្នកសិក្សារៀនសូត្រថ្មីថ្មី។ អ៊ិមិនា បញ្ញកម្មេនឧបច្ឆាយា គុណុត្តរា អាចារិយោបការា ចមេតាបិតាចញាតិកា ពិយាមមង្សុរិយោ ចន្តិមារារាជា គុណវន្តានរាពិចព្រមាមារាចឥន្ទ្រាចលោកបាលា ចទេវតានមោមិត្តាមនុស្សាចមច្ឆតតា វេរិកាចសាពេសត្តា សុខីហោនតុ បញ្ញនិបកតានិមេ សុខញ្ចតិវិធាំងតេនទុក្ខបង្បាពេថវោមតាំង។ ដោយពុញ្ញកម្មនេះ ឧបជ្ឈាយ៍ទាំងឡាយមានគុណដ៏ខ្ពង់ខ្ពស់ អាចារ្យទាំងឡាយមានឧបការៈ មាតាបិតាជាទីស្រឡាញ់នៃខ្ញុំ ព្រះអាទិត្យព្រះច័ន្ទរាជការអ្នករជនអ្នកមានគុណទាំងឡាយ ព្រះព្រហ្មារាធិរាជ ព្រះឥន្ទទាំងឡាយ លោកបាលមហារាជ និងទេវតាទាំងឡាយ ព្រះយមរាជ និងមនុស្សទាំងឡាយជាមិត្តនឹងគ្នាក្តី មានចិត្តជាកណ្ដាលក្តី មានពៀជាមួយគ្នាក្តី រូបរួមសេចក្តីថា សូមឲ្យសពសត្វទាំងឡាយបានសេចក្តីសុខរាល់គ្នា បុណ្យទាំងឡាយដែលខ្ញុំបានកសាងសន្សំហើយ ចូលឲ្យបាននៅសេចក្តីសុខទាំង3ប្រការ សូមឲ្យអ្នកទាំងឡាយបានដល់នៅអមតមហានិព្វាន ឲ្យបានឆាប់រស់រាន់ទាន់សេចក្តីប្រាថ្នាហង។ ធម៌អ៊ិមិនាជាភាសាបាលី និងប្រែជាភាសាខ្មែរយើងបានបញ្ចប់រួចរាល់ហើយ។ យើងនឹងវិលមករៀនជាភាសាបាលី ហើយយើងថាតាមទាំងអស់គ្នាមួយមួយ សម្រាប់អ្នកដែលមិនទាន់ចេះនៅធម៌អ៊ិមិនាមួយនេះ។ អញ្ចឹងយើងងាកមកមើលមេរៀនរបស់យើងទាំងអស់គ្នាវិញ។ អញ្ចឹងលោកយាយលោកតាថាតាមជាមួយនឹងខ្ញុំបាទដូចតទៅ អ៊ិមិនា បញ្ញកម្មេនៈ ឧបច្ឆាយា គុណុត្តរា អាចារិយោបការា ចមេតាបិតា ចញាតិកា ពិយាមមង្សូរិយោ ចន្ទិមារារាជា គុណវន្តានរាពិចព្រមាមារាចឥន្ទ្រាចលោកបាលា ចទេវតានមោមិត្តាមនុស្សាចមច្ឆតា វេរិកាចសពេសត្តា សុខីហោនតុ បញ្ញនិបកតានិ មេសុខញ្ចតិវិធាំងតេនទុខបង្បាពេថៈវោមតាំង។ លោកយាយលោកតាអាចថាតាមជាមួយនឹងខ្ញុំបាទសារជាថ្មី ហើយយើងនឹងសូត្រយឺតយឺតទាំងអស់គ្នាផងដែរ។ តោះ 1 2 3។ អិមិនា បញ្ញកម្មេន ឧបាជាយា គុណុត្តរា អាចារិយោបការា ចមេតាបិតាចញាតិកាពិយាមមង្សុរិយោចន្តិមារារាជា គុណវន្តានរាពិចព្រមាមារាចឥន្ទ្រាចលោកបាលា ចទេវតានមោមិត្តាមនុស្សាចមច្ឆតា វេរិកាចសាពេសាតា សុខីហោនតុ បញ្ញានិបកតានិមេ សុខញ្ចតិវិធាំងតេន ទុខបាំងបាពេថវោមតាំង។ ធោអិមិនា ដែលជាមេរៀនរបស់យើងថ្ងៃនេះ គឺយើងបានបញ្ចប់ត្រឹមនេះហើយ ថាតាមហើយនឹងអាចសូត្របានហើយ។ វីដេអូបន្ទាប់ យើងនឹងមានមេរៀនថ្មីថ្មីបន្តទៀតផងដែរ ហើយសូមលោកយាយលោកតា Subscribe ឬមួយក៏ចុចពាក្យជាវ ដើម្បីឲ្យខ្ញុំបាទមានទឹកចិត្តផលិតនៅវីដេអូថ្មីថ្មីក្រោយទៀតផងដែរ។ បាទ អញ្ចឹងសម្រាប់ថ្ងៃនេះ ខ្ញុំបាទសូមអរគុណច្រើន សូមគោរពលា។